យើងឃើញថាវាជារឿងអយុត្តិធម៌បំផុតសម្រាប់ប្រជាពលរដ្ឋខ្មែរសម្រាប់អ្នកនយោបាយខ្មែរដែលប្រទេសរបស់យើងជាប្រទេសមួយដែលរដ្ឋធម្មនុញ្ញរបស់យើងថាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងបានបញ្ចែងថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិនៅក្នុងការសម្ដែងមតិហើយរាល់ការសម្ដែងមតិនៅក្នុងនៃស្ថាបនាគឺត្រូវបានការពារដោយរដ្ឋធម្មនុញ្ញប៉ុន្តែផ្ទុយទៅវិញបែរជាគាត់សម្ដែងមតិក៏ព្រួយបារម្ភអំពីបញ្ហាជាតិហើយក៏ពយល់អំពីប្រវត្តិសាស្ត្រក៏បរៀនអំពីប្រវត្តិសាស្ត្រនៅក្នុងគុំបំណងចង់កំឲ្យវាមានដានប្រវត្តិសាស្ត្រដូចតែយើងធ្លាប់មានដានជឿចាប់យើងជឿចាប់ហើយយើងបាត់ទឹកដីកម្ពុជាក្រោមដល់ធំ21ខែតយើងមានអារម្មណ៍ជឿចាប់រហូតមកដល់ពេលនេះសម្រាប់ខ្ញុំក៏ខ្ញុំមានអារម្មណ៍ទៅជឿចាប់ខ្ញុំមានអារម្មណ៍ទៅសោកស្ដាយរាល់ថ្ងៃដែរក៏ប៉ុន្តែធ្វើម៉េចបើវាបាត់បង់ទៅហើយយើងមិនអាចធ្វើអ្វីបានក្រៅពីការតស៊ូមតិឬក៏យើងអាចសម្ដែងការព្រួយបារម្ភដើម្បីនៅក្នុងនៃការពារឬក៏ថែរក្សាទឹកដីរបស់យើងដែលមានទំហំ 181.035 គីឡូម៉ែត្រការ៉េនឹងឲ្យបានគង់វង្សតែប៉ុណ្្នឹងឯងគាត់គឺគោលបំណងរបស់គាត់ក៏ដូចជាគោលបំណងរបស់ខ្ញុំហើយក៏ដូចជាគោលបំណងរបស់ប្រជាពលរដ្ឋខ្មែរទូទៅគាត់តែចង់ថែរក្សាចង់ការពារទឹកដីខ្មែរដែលមានរាល់ថ្ងៃនេះឲ្យបានគង់វង្សហើយកុំឲ្យប្រវត្តិសាស្ត្រកង់ប្រវត្តិសាស្ត្រច្រំដាលដដាលតែប៉ុណ្្នឹងឯងអានេះគឺជាអ្វីដែលគាត់ពុយបារម្ភហើយការចោទប្រកាន់បែបនេះវាជារឿងអយុត្តិធម៌មួយសម្រាប់គាត់ជាអ្នកនយោបាយក៏ដូចគាត់ក្នុងនាមជាប្រជាពលរដ្ឋខ្មែរដែលមានការឈឺឆ្អាលខ្លាចបាត់បង់ទឹកដីបែរជាចោទគាត់បែរជាចាប់គាត់ដាក់ពន្ធនាគាររហូតទៅដល់មួយឆ្នាំកន្លះហើយបើតាមសាលក្រមពីការសម្រេចរបស់សាលាដំបងដូចជាសាលាអូតូគឺចោតគាត់ហើយចេញសាលក្រមមកគឺមានន័យថាដីកាគឺ3ឆ្នាំមានកាត់ទោសគាត់3ឆ្នាំចុងក្រោយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបខ្ញុំពិតជាចង់ឃើញអ្នកនយោបាយខ្មែរគ្រប់និន្នាការនយោបាយចូលមកជជែកគ្នានៅក្នុងគោលបំណងធ្វើម៉េចឲ្យជាតិរបស់យើងរីកចម្រើនឲ្យជាតិរបស់យើងឲ្យប្រជាពលរដ្ឋរបស់យើងមានភាពរុងរឿងមានជីវភាពល្អប្រសើរយើងធ្វើអ្វីយើងជជែកអ្វីនៅក្នុងគោលបំណងគឺផ្សះផ្សាជាតិហើយនឹងធ្វើម៉េចឲ្យមានសាមគ្គីភាពជាតិហើយតម្កល់ផលប្រយោជន៍ជាតិជាធំជាជាងប្រើការចាប់ចងឬការចោតប្រកាន់គ្រាន់តែសម្ដែងមតិអំពីការព្រួយបារម្ភអំពីបញ្ហាជាតិសម្ដែងមតិអំពីភាពអយុត្តិធម៌ឬក៏ចំណុចអវិជ្ជមាននៃការដឹកនាំរបស់រាជរដ្ឋាភិបាលហើយការសម្ដែងមតិរបស់ក្រុមប្រឆាំងឬក៏ដោយមន្ត្រីអង្គការសង្គមស៊ីវិលក៏ដោយពួកគាត់ក៏បានសម្ដែងមតិនៅក្នុងនៃការរិះគន់ក្នុងស្ថាបនាចង់ឲ្យរដ្ឋាភិបាលកែលម្អពីព្រោះយើងពីព្រោះពួកគាត់យល់ថាអាចនឹងអ្នកដែលអនុវត្តនឹងមើលអត់ឃើញឬក៏មិនទាន់បានធ្វើអ្វីដែលឲ្យវាល្អគ្រប់ជ្រុងជ្រោយតែប៉ុណ្្នឹងឯងដូច្នេះហើយខ្ញុំសំណូមពរចង់ឲ្យអ្នកនយោបាយខ្មែរទាំងអស់មេត្តាធ្វើម៉េចឲ្យមានសាមគ្គីភាពឯកភាពជាតិតម្កល់ផលប្រយោជន៍ជាតិជាធំជាជាងប្រើការចាប់ចងឬក៏
ការធ្វើហិង្សាទៅលើសកម្មជនគណៈបកនយោបាយសកម្មជនអង្គការសង្គមស៊ីវិលអង្គការសិទ្ធិមនុស្សអីជាដើមហ្នឹងវាអត់មានអ្វីដែលចំណេញដល់ជាតិទេវាមានតែធ្វើឲ្យចិត្តបែកបាក់ដូច្នេះហើយអ្នកនយោបាយត្រូវតែដំកល់ផលប្រយោជន៍ជាតិធំហើយដំកល់ផលប្រយោជន៍ជាតិធំក្នុងការផ្សះផ្សាជាតិធ្វើម៉េចឲ្យមានឯកភាពជាតិដើម្បីអភិវឌ្ឍជាតិរបស់យើងទាំងអស់គ្នា